បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់បង្ហាញដល់អ្នកទាំងអស់គ្នាអំពីតើអ្វីទៅជា simulator ដោយវីដេអូមុនខ្ញុំធ្លាប់បង្ហាញអ្នកទាំងអស់គ្នាអំពីផ្នែកសំខាន់របស់កាមេរ៉ាយើងមានទី1ដូចជា lens ទី2ដូចជា body និង sensor ទី3គឺយើងមាន storage ប៉ុន្តែក្នុងថ្ងៃនេះខ្ញុំនឹងលើកឡើងតើអ្វីទៅជា simulator តើ simulator នៅផ្នែកមួយណារបស់កាមេរ៉ាដែលមានសារៈសំខាន់អ្វីសម្រាប់ពួកយើងទាំងអស់គ្នាអញ្ចឹងក្នុងនាមយើងជាអ្នកប្រើប្រាស់កាមេរ៉ាប្រភេទ professional សម្រាប់ថត cinema យើងត្រូវយល់ដឹងតើអ្វីទៅជា simulator អញ្ចឹងវីដេអូនេះដែរខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមមើលហើយនឹងស្ដាប់តើអ្វីទៅជា simulator ហើយនឹងងាយយល់នៃការប្រើប្រាស់ simulator function អូខេឥឡូវយើងចាប់ដើមមើលវីដេអូទាំងអស់គ្នាបាទបងប្អូននេះគឺជា simulator គឺជា function ដែលជា interface នៅលើកាមេរ៉ាដែលយើងមើលឃើញហើយយើងអាចប៉ះបានយើងអាច control រាល់ function ទាំងអស់នោះបានគឺគេហៅថា simulator ដូចនៅក្នុងនេះដែរយើងមាន simulator ដូចជា user play grab look menu info time code ហើយ red turn on turn off ហើយទីទៀតខ្ញុំនឹងបើកកាមេរ៉ាយើងនឹងឃើញតើបេតុងមួយនេះនឹងបង្ហាញពីអ្វីហើយនេះគឺជា home នេះគឺជា back នេះគឺយើងសម្រាប់ scroll ណាឥឡូវយើងទៅផ្នែកមួយទៀតរបស់កាមេរ៉ាទាំងអស់គ្នាបាទចំពោះ simulator ផ្នែកខាងនេះវិញគឺយើងមានដូចជា view finder សម្រាប់កាមេរ៉ា operator ឬក៏ DP គាត់ចង់មើលទៅលើ frame ទៅមើលទៅលើ color ពណ៌អីជាដើមគឺយើង control លើផ្នែកខាងហ្នឹងហើយនេះគឺជាកន្លែងយើងដាក់ memory បាទហើយវីដេអូនេះដែរខ្ញុំធ្វើទៅលើតែកាមេរ៉ា Arri Alexa Classic ទេtrongវីដេអូក្រោយខ្ញុំនឹងធ្វើទៅលើកាមេរ៉ាប្រភេទដទៃទៀតហើយនេះគឺយើងអាចរេចខាងផ្នែក simulator ផ្នែកខាងដទៃទៀតក៏បានផ្នែកខាងនេះក៏បានហើយនេះ play lock ណានៅពេលដែលយើង set function អីហើយយើងទៅ lock ណាឥឡូវខ្ញុំអត់ចង់ detail ទៅលើ function មួយទេថ្ងៃនេះដែរខ្ញុំធ្វើតាអ្វីទៅជា simulator អញ្ចឹង simulator គឺជា interface ឬក៏ function ទៅលើកាមេរ៉ាដែលយើងជា first AC ឬក៏ second AC ឬក៏កាមេរ៉ា operator ផ្ទាល់ហ្នឹងត្រូវយល់ដឹងទៅលើ simulator ទាំងអស់ហ្នឹងអញ្ចឹងកាមេរ៉ាមួយគឺវាមាន simulator ខុសៗគ្នាកាមេរ៉ាខ្លះគឺវាដូចគ្នាអញ្ចឹងឥឡូវយើងចូលទៅមើលខ្ញុំបើកកាមេរ៉ាមើលហើយយើងនឹងឃើញអ្វីខ្លះទៅលើ simulator លើបេតុងខាងផ្នែកដូចខ្ញុំបង្ហាញពីមុនអញ្ចឹងអូខេឥឡូវបើកកាមេរ៉ាជាមួយខ្ញុំបាទរងចាំបន្តិចបាទឥឡូវកាមេរ៉ាចាប់ផ្ដើមដំណើរការហើយអញ្ចឹងដូចខ្ញុំប្រាប់អំបញ្ញមិញអញ្ចឹងគឺប៊ូតុងកន្លែង function នេះបើយើងនិយាយទៅ simulator គឺយើងនិយាយផ្នែកទាំងអស់ហ្នឹងអញ្ចឹងប៊ូតុងនេះគឺយើងនិយាយតាក់ទងនឹង FPS អញ្ចឹងគឺយើងនិយាយតាក់ទងនឹង frame per second ហើយប៊ូតុងកណ្ដាលនេះគឺយើងនិយាយតាក់ទងនឹង audio ទៅលើសំឡេងហើយនេះគឺយើងនិយាយតាក់ទងទៅលើ shutterហើយក្នុងហ្នឹងកាមេរ៉ាប្រភេទ Arri Alexa ហ្នឹងគេប្រើជាមួយនឹង shutter speed និង shutter angle ហើយនេះ EI exposure index គឺយើងនិយាយតាក់ទងនឹងពន្លឺហើយនេះគឺតាក់ទងនឹង color នេះគឺតាក់ទងនឹង white balance អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាមើលវីដេអូនេះនឹងយល់នៅអ្វីដែលខ្ញុំបង្ហាញតើអ្វីទៅជា simulator អញ្ចឹងឥឡូវខ្ញុំសរុបសេចក្តីឡើងវិញ simulator គឺជា interface ឬក៏ function នៅលើកាមេរ៉ា
ដែល user អាច control រាល់ function ទាំងអស់នោះបានហើយយើងអាចប៉ះបានណាយើងអាចសេរីទៅលើវាបានឥឡូវឧទាហរណ៍បើសិនជាខ្ញុំចូល menu ហើយខ្ញុំចុច scroll យើងយកអីគេឥឡូវឧទាហរណ៍យើងយក monitoring អញ្ចឹងយើងនឹងអាចសេរីទៅលើរាល់ function ទាំងអស់នោះបានគឺយើងហៅថា simulator អូខេអរគុណច្រើនអ្នកទាំងអស់គ្នាហើយជួយ comment និង like វីដេអូហើយខ្ញុំនឹងព្យាយាមផលិតវីដេអូបន្តទៀតឲ្យអ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe channel របស់ខ្ញុំផងអរគុណច្រើន